ต่อเตี้ยเธอตื้อนั่งซ้อมเชียร์นะโอเคประตูมาเตี้ยเรื่องปาตะกรรมไอ้คนนั้นนะเรื่องโตตาเต้บองโอนเรื่องโตตาเต้เวลคัมเมนเน่เนื้อแข็งเลยนะเจ๊พลองได้ไอ้ไม่กังเตี้ยบังคนนี้ให้รอดแต่งฮาสัตว์นั่งใบบ้าบ้าบองโอนมันยลขย่มจมีดนะบองโอนมันยลเพียงจะเมียบอยลรถแต่งห้าซับหนึ่งน้องสหรัฐอเมริกนี่เวียนมันงี้ผมไปคลุนเตเขียมเอาอย่างตีฮอโดยรถแคลิฟอร์เนียเวียนเมียนอ่ะเนี่ยจองผมไปรถแคลิฟอร์เนียยกไอเกเรียนยูฮายไม่ก็เวียนมันไปเตอร์รถแคลิฟอร์เนียนั่งในจอบสมอดพองกระปุงไพ่เมียนพองก้มในเย่อารอดได้อดเมียนตะทะเลอารอดได้แก่อินแลนด์เอาไออารอดในตามชนีสมอดตั้งอ้อนั่งตั้งแปซิฟิกตั้งอะอัดลองติ้งเอาไปใบเตยเมื่ออาสวาหน้าจองใบเนาะมูลละให้ได้ไปอัดใบกึ่งแช่บองฝนเวียคอมเมนต์มัดชูบายใส่แต่กันหน้าละอ้อเชียงในขนมสหรัฐอเมริกาอาแคลิฟอร์เนียนั่งไปเห็นใบจะเวียใส่ทนบัตรส่งใบแต่ลุยแต่กรุบกรองเพลิงแช่ปรีนั่งแคลิฟอร์เนียนั่งกรุบกรองเหมือนบานพองกรมท่าไล่เจ๋งจำเหมือนเนื้ออัดฉบับนั่งปูอาแคลิฟอร์เนียนั่งไปใบเตยหน้าเวียอัดใบเต้บองโอนเวียขันแต่โจเต้เอาเวียแต่ใบเวียใบมันบานเต้ไปโปรกาโรนเอขนมสหรัฐอเมริกจมุยคะแนนนี้เวียเมียนประยาวเจียงผมใบขลุนโดยฉะนั้นขมิ้นรัฐนะเกิดแต่ใบเต้กับเพย์เนาะให้จมไนรัฐอินแลนด์อินแลนด์เมนเดน่าอารัฐได้ไปอัดจอบสมบัติเวียใบหัวงอปไอเวียเวียใบหัวงอปไอเวียบอกเวียอัดเมียนจอบจังพอเนาะนะโดยฉะนั้นเวอดเมียนใบเตยอดเมียนใบเตยโดยฉะนั้นหายบองโอนในแขกสอบได้มันยลอัมพีพูมาซะบอสหรัฐอเมริกมันยลอัมพีประปวนใส่แต่กันหนึ่งกาใบใจอำนาจในสหรัฐอเมริกบองโอนเยอะก่อนเยอะเตอร์ยงกันในจังสมีบองโอนถ้าบองโอนอดเมียนยลไอเตยอดดังเตยให้เมียนขมายยืนคลานในสองอเมริกเนี่ยมังฟูแต่ตูมงในสองอเมริกนี่สามสายสับชนามโดยขยมได้ปนมังฟูแต่ตูมงอัดได้ยลดีอัดได้ยลใส่ตั้งอพี่โพเวสูลเสียบมาตอนสองเกเวสูลเสียบมาตอนเมียนลอยสไตซีเมียนฟูดสไตเมียนเวลแฟร์เมียนซับซิดีซีการเงียก็เป็นมันคว้านะเมียนตั้งอาการเงียบองปนก็เมียนอาการงี้อัดบองปนก็เมียนโดยฉะนั้นเมาต้องสกีสูลต้องสูลตั้งนักสายสับชนะเมียนดังไอนะเมียนดังไอเจตันเย่ปะเป้าเปียบเนี่ยสกมาไอเมียคลาสยมยมกัดเมียนเมียนอะไรคลาสกีเธอไล่โชว์เธอเปียบสกมาถ้ากีกัดไออาโกวัดดอกผมบุญนั่งดอกตะปีดองพักแต่งามเงยได้เจียเนาะเปียเฮ้ยเปียบาสันนะเจ็บปิดเจ็บกัดอาศัยกันนั่งให้พักงามเงาเจียนั่งเองอเมริกันเวียดนามโคชมาโกโก้เวียดนามคนนี้พักงามเงานั่งเจียโคคนนี้นะมีน้ำมวยเตี้ยจังไล่โซมาท่าได้นึกคืนท่าสกอเมริกนี่สกปิดพบลูกมาห้ามนาตีมวยเสียแต่โรคอะไรเตะอากูวัดดอกผมบุญเต็มบ้านมาไปยังมันดังนะอ๋อเมียนามวยเตี้ยกี่ทั้งสอบอเมริกนั่งสอบอเมริกนั่งรอบจำนวนเนี่ยสลับนะก็เละเลียมได้อันนั้นมองไปยังมันดังดอกยมสู้ไว้ยมสู้ท่าบ้าดังท่าสอบอเมริกนี่กี่รอบจำนวนเนี่ยสลับนั่งมันจะบ้าโลฮะตาเราบีบมรณะเพียบกี่จอมจีอย่างไม่สงัดโดดใส่ลุยเจ้า
មិនបានស្ងាត់ពីព្រោះអត់ទាំងយល់ប្រព័ន្ធគេផងនៅស្រុកស្រុកចិនគេយកត្រាក់ទ័រឈូសមនុស្សដាក់លើឡានយកដុតចោលស្រុកអាមេរិកគេមានធ្វើអញ្ចឹងបានទេណាណាហើយបន្តមកទៀតមនុស្សណាក៏ដោយស្លាប់ត្រូវមាន death certificate ហើយអា death certificate ហ្នឹងត្រូវសាញពីមនុស្ស2មួយគឺដុកទ័រដែលមើលអាអ្នកស្លាប់ហ្នឹងទី2គឺ medical examiner អា medical examiner វាត្រូវសញ្ញាលើអា certificate អា death certificate ហ្នឹងបានមនុស្សហ្នឹងវាងាប់គេរាប់បានណាអបន្ទាប់មកទៀតអាល់ជាហ្សៀរ៉ាអង្គការសាព័ត៌មានពួកមូស្លីមឈ្មោះអាល់ជាហ្សៀរ៉ាវាបានថតគេកាប់ខ្មោចដែលសាកសពនឹងអត់មានបងប្អូនមកយកអស់រយៈ14ថ្ងៃសាកសពនឹងរត់គេត្រូវកាប់ឲ្យធម្មតាគេអត់កប់នៅក្នុង mass grave អញ្ចឹងទេគេកប់នៅក្នុងឈាបនដ្ឋានអឺទីកប់សពណាតែដោយសារអាសន្នក្រុងញូវយ៉កក៏ដូចជារដ្ឋញូវយ៉កគេប្រមូលសាកសពហ្នឹងដាក់មឈូសដាក់អីត្រឹមត្រូវគេទៅកប់នៅលើកោះមួយណាហើយមូលហេតុដែលគេអត់ដុតមនុស្សនឹងចោលពីព្រោះគេខ្លាចថ្ងៃក្រោយទៅត្រូវការសើរើមកពិនិត្យអញ្ចឹងគេទៅកប់នៅលើកោះមួយហ្នឹងគេដាក់ក្រាមឈូសត្រួតលើគ្នាជា4ជាន់ណាណាហើយគេដាក់ក្តារកោពីលើហើយគេឈូសដៃកប់ពេលហ្នឹងអ្នកកសែតដូចជាអាល់ជាហ្សៀរ៉ាហ្នឹងប្រើ drone ទៅថតយកមកអ្នកនៅស្រុកខ្មែរអត់ដឹងខំប្រឹងនិយាយទាំងភ្លេចខ្លួនយើងគិតមែនណាណាកូនក្មួយខ្លះអស់លោកខ្លះនិយាយទាំងភ្លេចខ្លួននិយាយពីរឿងថាអូវាសោកនាដកម្មខ្លាំងណាស្រុកអាមេរិកអត់មានណាគេយកទៅកប់ចោលអញ្ចឹងមែនទេអាមកឈូសខ្មោចដែលគេកប់នឹងគឺជាសាកសពដែលញាតមិត្តបងប្អូនអត់ទៅក្លែមណាដោយប្រការច្រើនយ៉ាងដោយប្រការសាកសពនឹងជា homeless person ដោយប្រការសាកសពនឹងជាមនុស្សដែលអត់មានបងប្អូនដោយប្រការសាកសពនឹងមនុស្សបដិសេធមនុស្សវាមិនអត់ទេវាមានមនុស្សដែលអត់ទៅយកសាកសពដោយសារយកលេសថាវាអសន្នអញ្ចឹងគេទុក14ថ្ងៃក្រោយមកគេធ្វើ death certificate ហើយគេដាក់សាកសពក្នុងមឈូសហើយគេយកទៅកប់ដាក់ត្រួតលើគ្នា4ជាន់អូខេញ៉ាហើយអ្នកដែលចំអកលក់លើយដល់អាមេរិកហ្នឹងណាភ្លេចគិតថាខ្លួនឯងនៅស្រុកខ្លួនឯងខ្មោចជួនកាលមានតែប្រមោកទេលទេតើពិតមិនពិតណាហើយចុះអាកប់និងប្រមោកទេលអត់មានក្រដាស់ស្នាមហើយណាអាកប់ក្តារមឈូសត្រួត4ជាន់ហ្នឹងវាខុសគ្នាម៉េចម៉េចក៏មិនយល់ផងម៉េចក៏ព្រួយចិត្តអីដល់អាមេរិករឿងកប់ខ្មោចហ្នឹងម្លេះហើយអាទូលទស្សន៍ដែលផ្សាយហ្នឹងភាគច្រើនគឺចេញមកពីអាល់ជាហ្សៀរ៉ាទូលទស្សន៍ហ្នឹងវាជាទូលទស្សន៍ពួកមូស្លីមដែលវាកែច្នៃព័ត៌មានហ្នឹងធ្វើឲ្យណាណាវាកែច្នៃព័ត៌មានហ្នឹងណាធ្វើឲ្យមានរឿងហ្នឹងអញ្ចឹងលោកអ្នកសុំចាំបន្តិចទៀតខ្ញុំចាំបន្តិចខ្ញុំមានការបន្តិចទេបើចាំបានចាំសុំទោសណាOkay.
25. She's gonna serve you. Okay. Xong tô. Bà. Chẳng. Rương đại kỳ cọp sập. Nơi tì krong New York. Đại kỳ hai ta cọp sập xa thế nè. Xa thế nã nè. Cứ chia xa sập. Dừng kết mơ mà nước ngọt bà màn bọn nè. Hãy bóng phá ôn khơi xa sập bà màn cả đà mà chụp. Hãy xa sập nâng mến kì vô tì chào nè thật nè. Cơ xuống sọc khá thịt bà kì chuôn contractor ôi tì cọp sập nâng. Nè. Hãy kì mến vô tractor chôk xa sập nâng tì chạc chào nông tài vô tì. Kì mến kà đà mà chú kì thầm thầy. Hãy nét đà chong sao chùm ô ai Amerikan nông nét nông á. Nâng sọc bọc luôn nâng ngọp á tập bà mô kì tì lì. Hãy mà nước sắp nơi sốc bọc luôn á, ở tầng miên lý khách mô nạp hiếp thầm thầy phòng. Ở miên cao xóa viên đi cháy thầm thầy sẽ nghe thầm. Né? Hãy mà sẽ nói hàm rí căng để về miên cái đá mà chụp nè. Mà sẽ nói hàm rí căng để về miên xây và cam sốc khá bị bá lọc sọc nè. À luôn ấy nhớ ở miên bài hộp ấy, tớ sẽ nói kê, để kê xin nông băng ở miên sạch. Bạn thà, bè hồi chìa mà chà. Bà cài nà hả hướng mơ khơi kê. Ôi mơ khơi kê, ác luôn ai nhé, nâng sọc luôn ai nhé. Mà nâng ngó mà tập ở mô cái tê, cảnh chá mô nhé, bật bỏ phồn. Né? Hói, Al-Jazeera nâng nâng sọc vía nè, miên phong. Bộ Muslim vía nâng á, ngó bọc tầng miên cái đà mà chú phong. Nâng y răng ná. Mên ai chọc nâng á. Né? Né? Nâu Lebanon, nâu Syri, nâu ai ơ nâng. Sát ta sát sá nà nông. Mên đào khơi nhà Al Jazeera nâng viết ta thọt vô nào đi. Viết tha viên mình thọt tê bì bố. Out of disrespect. Cả nà viết thọt vô mà bà chăng viết mơ nghe khne viê. Viết chìa kết ta vô rồi bó xa sắp vô ạ thọt tê. Hãy cho mấy cái Al Jazeera nâng pra drone thọt ở cái cọc mọi nơi New York. Mới nghe ở Mỹ Căng hả? Bạn ta không mọi cái này về nó. Vì ọt thọt đi. Khi nhóm ọt ca bì ở Mỹ Căng đi bằng nhóm sở nọ. Nhóm sở nọ. Sở nọ chiên kê bọn phá ôn dương khá. Dốt ạ. Rút phép nâng tư bị chá rà nà. Úi, ảm bây căng là lớp đo sâu á. Kì cọp á, kì nâng miên death certificate. Kì nâng miên medical examiner. Kì nâng miên signature from the doctor. Kì miên tăng casket. Né? Kì miên tăng xe va cam kì vô tư cọp. Né? Good morning, Naren. Kì miên sọp miên cục. Mình miên chia sạ sọp để kì cháu nâng thân lợi đôi nâu ếch. Ecuador, rồi còn nơi sọc Latin America, rồi Central America. Mình men chưa xa sọc để cái cháu lên tam phần tế. Cứ chưa xa sọc để tránh phí môn tì bẹt. Ok? Anh đang ngồi. Ngồi tiết. Sao khám áo nơi tam môn tì bẹt America ngồi mùi miên cầm nọt. Nhá? Chẳng đọc bê khám áo mình đứng với ngọp chả nơi trong New York. Kê pra refrigerated truck. À lan đã mình mà xin tu ta có nữa. Lan nâng kia xảy ra đặc sạch. Kia xảy ra đặc cương bằng co. Chlon vì rốt mùi ta chọn mùi chia container. Bên tay vì chia refrigerated container. Rốt nâng á. Bạn cầm măng vô à lan nâng mà chốt. Nâng cái bài mình thì phép đầm bấy dốt. Hay kì thuật nớ hay đầm bấy kì dốt xa xọp nâng. Tại đã tục nâng đầm bấy cầm áo. Vì xói và lùi. Ô miền nè. Nè. Thưa ạ phì này hà. Ủa mày căng ngọp. Hôn đó ọt miên cái lái đã sọt. Hãy cho phơ đi. Nè.
ភ្លើទេអាងប់នឹងសក់ខ្លួននឹងងប់នឹងហើមស្អុយយកសម្លៃច្រកច្មោះហ្នឹងយើងមិនក៏មិនគិតហើយចុះគេគេងប់សិតតែខ្លះសេត្រឹមទៅអត់មានធំខ្លាំងទេគាត់ណាគេខ្វះកន្លែងគេយកអាឡាននឹងមកចតនៅក្បែរមន្ទីរពេទ្យហើយយើងនេះខំប្រឹងសំណោះជួសគេមិនបានខ្ញុំចង់ប្រាប់ខ្ញុំចង់ប្រាប់តែគុំសំណោះជួបអាមេរិកអាមេរិកកាំងវាដោះស្រាយនូនវាបានហើយណាណាគុំមើលងាយវាអាខ្មោចខ្លួនឯងនេះហូតតែទូតកដាក់អត់បានហើយស្រុកវានឹងវាដាក់ទូតកហើយវាទៅស្អីបានជាយើងនឹងទៅមើលងាយវាហើយឯងសុបាយចិត្តនឹងវាអញ្ចឹងតែងប់ចប់ហើយម្កាលតែមិនទាន់ងប់អានឹងជួនជាតិអាមេរិកកាំងតែដាច់ខ្យល់ប៉ាត់ទៅជាខ្មោចទោះបីគេដាក់ឈ្មោះឲ្យម៉េចក៏ដោយដាក់សញ្ជាតិឲ្យម៉េចក៏ដោយវា no longer ណា we no longer carry ណា no longer carry a national identity អត់មានទេបងប្អូនអញ្ចឹងបើថាខ្ញុំឃើញអញ្ចឹងខ្ញុំចេះនឹកឃើញលោកហើយលោកលោកហើយលោកហើយចំណាំមើលចំណាំមើលតែមនុស្សដែលចេះតែឌឺដងប្រមាថដល់អ្នកដតីហើយបន់ឲ្យអ្នកដតីងាប់ហ្នឹងណាអ្នកហ្នឹងមិនដែលរស់ស្រួលយូរទេមិនដែលរស់ស្រួលបានយូរទេគឺត្រូវជួបនឹងការຕົកលំបាកវេទនាដែលខ្លួនប្រមាថហ្នឹងចំណាំមើលចុះអញ្ចឹងអារឿងសាកសពហ្នឹងគេកប់តាមទៅហើយអាល់ជាហ្សេរ៉ានឹងដាក់ drone ថតពីលើហើយយកទៅភ្ជាប់ជាមួយនឹងវីដេអូដតីដើម្បីបង្កើតណាដើម្បីបង្កើតគេហៅថាវិយោគតែអាល់ជាហ្សេរ៉ាដែលជាទីភ្នាក់ងារព័ត៌មានម៉ូស្លីមហ្នឹងម៉ូស្លីមហ្នឹងនឹងអារ៉ាប់ហ្នឹងរាប់រយលាននាក់នៅពេលដែលកើតអានោះហ្នឹងហូតតែអីវិចមិនបានផងមិនក៏មិនថតអញ្ចឹងឲ្យយល់អានឹងមួយទៀតអ្នកដែលសណោះសណោកមើងងាយសពអាមេរិកហ្នឹងត្រូវដឹងថាខ្លួនឯងហ្នឹងនៅភូមិហ្នឹងឯងងប់ហើយកទេលមកប្រមោហ្មងណាហើយនឹងព្រួល3រនាបទេមិនក៏មិនសណោះខ្លួនឯងមិនក៏ទៅសណោះទៅមើងងាយអាកាំងនោះវាងប់ទៅហើយអាខ្មោចខ្លួនឯងនោះទៅទូ class A មិនបានទៅមើងងាយអាកាំងនោះវាមានទូ class A វាងប់ទៅហើយទៅធ្វើអីកើតអានឹងអញ្ចឹងអោបន្តមកទៀតលោកអ្នកជ្រាបហើយថានៅពេលដែលកំពុងតែផ្ទុះឆ្លងខ្លាំងហើយស្លាប់ខ្លាំងនៅទីក្រុងញូវយ៉កមានពេទ្យ3នាក់យកអាស្បោងថង់ដាក់សម្រាមអា trash bag ណាយកមកស្លៀកហើយត្រូវបានអ្នកសារព័ត៌មាននឹងថតថាកង្វះខាត PPEpersonal protective equipment ហ្នឹងវាឈានដល់ដំណាក់កាលធ្ងន់ធ្ងរណាស់រហូតដល់ពេទ្យ3នាក់ហ្នឹងយកស្បោងសម្រាមមកស្លៀកខ្ញុំសូមជម្រាបថាអា3ក្បាលហ្នឹងវាបង្កើតព័ត៌មានវាជាការពិតហើយដែលវាខ្វះខាតនោះណាតែមិនដល់ថ្នាក់មន្ទីរពេទ្យនោះស្លៀកថង់សម្រាមទេណាក្រោយមកលោកអ្នកក៏ដឹងហើយថា FDA approve fabric medical clothing ក៏អនុញ្ញាតឲ្យប្រើខោអាវកណាត់ធម្មតាហើយគ្រប់មន្ទីរពេទ្យទាំងអស់មុននឹងការដោះស្រាយរោគនេះក៏មានអា laser sterilize machine FDA បានណា FDA បានអនុញ្ញាតឲ្យប្រើប្រាស់របស់ហ្នឹងមូលហេតុដែលពេទ្យនៅសហរដ្ឋអាមេរិកប្រើអាវកៅស៊ូហ្នឹងមិនមែនមានន័យថាអាវកណាត់វាឆ្លងរោគទេមន្ទីរពេទ្យទម្លាប់ឲ្យប្រើរបស់អស់ហ្នឹងសម្រាប់អ្នកជំងឺម្នាក់ឬពីរនាក់ហើយដោះបោះចោលសោមដៃមើលឲ្យដោះបោះចោលម៉ាស់ដោះបោះចោលអាមេរិកកាំងជោគជាំណាអាមេរិកកាំងជោគជាំដោយទម្លាប់បោះចោលបានជាវាខ្វះខាតនោះតែវាអត់ខ្វះខាតរហូតទៅដល់ស្លៀកថង់សម្រាមទេអាពេទ្យ3នាក់ដែលវាស្លៀកថង់សម្រាមហ្នឹងវាបង្កើតព័ត៌មានវាអត់មានដល់ថ្នាក់
បោថ្នាក់អលិកថងសារាមទេបងប្អូនពីព្រោះរបស់អា PPE ទាំងអស់នៅក្នុងមន្ទីរពេទ្យសិតតែជារបស់គេហៅ disposable គឺជារបស់ដែលគេឲ្យបោះចោលហើយនៅក្នុងយុគសម័យនៃអសន្នរោគនឹងវាបុកខ្លាំងនៅញូវយ៉កពេទ្យវាបោះចោលតល្អអស់ពីឃ្លាំងបានវាស្រែកយ៉ៃនោះមកអំពីអីមកអំពីអភិបាលកិច្ចពេទ្យនឹងអត់បានចាប់អារម្មណ៍ថាវា run out of supply នឹងអា PPE supply នឹងភ្លាមភ្លាមទេតែទោះបីវា run out ក៏ដោយក៏វាអត់ចាំបាច់យកថង់សម្រាមនឹងមកស្លៀកដែរអានេះគេ make story តើបងប្អូនពិភពលោក enjoy អា story នឹងព្រោះវាបន់អាមេរិកាំងឆាប់ងាប់ឥឡូវនឹងដូចអត់ងាប់ទេអាមេរិកាំងដូចអត់ងាប់ទេដូចជាចាប់ដើមថយអាមេរិកាំងចាប់ដើមគ្រប់គ្រងបានណាណាពីព្រោះខ្ញុំចង់ឃើញអាមេរិកាំងនឹងវាតល់ច្រកដែរណាណាចង់ឃើញអាមេរិកាំងវាតល់ច្រកដែរអញ្ចឹងអានឹងរឿងអញ្ចឹងបន្តមកទៀតក្រោយពីអសន្នរោគវាបុកខ្លាំងនៅទីក្រុងញូវយ៉កណាមន្ទីរពេទ្យ11បានប្រកាសអសន្នថា ICU របស់ខ្លួន capacity ICUអត់គ្រប់ទេមានន័យថាបន្ទប់សង្គ្រោះអាសន្នហ្នឹងសង្គ្រោះអត់តន់ទេពេលព្រោះអ្នកជំងឺហ្នឹងវាឈឺច្រើនពេកខ្ញុំសូមឆ្លើយប្រាប់ថាជាការពិតបន្ទប់ CPU អបន្ទប់ ICU បន្ទប់ ICU របស់ពេទ្យ11នៅទីក្រុងញូវយ៉កហ្នឹងវាចាល់ហើយក៏ប៉ុន្តែcomplete ឲ្យសោះថារដ្ឋាភិបាលសហព័ន្ធណាណាក៏ប៉ុន្តែរដ្ឋាភិបាលសហព័ន្ធបានបើកមន្ទីរពេទ្យ2កន្លែងបានបើកមន្ទីរពេទ្យបណ្ដោះអាសន្ន2កន្លែងសម្រាប់ជួយរំលោះចំនួនអ្នកជំងឺនៅពេលដែលមន្ទីរពេទ្យនៅទីក្រុងញូវយ៉កនឹងចាល់គឺទី1បានយក Convention Center មួយឈ្មោះ Javid Convention Center បង្កើតមន្ទីរពេទ្យបណ្ដោះអាសន្នដែលមានក្រែជិត3000ក្រែ3000ក្រែអត់ចំណាយពេល10ថ្ងៃដូចចិនដើម្បីបង្កើតមន្ទីរពេទ្យមួយ1000ក្រែទេរដ្ឋាភិបាលសហព័ន្ធអាមេរិកកាំងបង្កើតមន្ទីរពេទ្យមួយតែ6ថ្ងៃទេដាក់បានជិត3000ក្រែ2900ក្រែជាងនៅ Javid Convention Center នៅចំកណ្តាលក្រុងញូវយ៉កក្បែរមាត់ទន្លេអូខេហើយមកទល់ថ្ងៃនេះអាមន្ទីរពេទ្យបណ្ដោះអាសន្នចំនួនជិត3000ក្រែហ្នឹងមានតែអ្នកជំងឺក្រោម 3% តែដេកនោះនោះវាមិនបានជាអ្នកជំងឺដែលថាអត់មានកន្លែងដេកនៅមន្ទីរពេទ្យក្រុងញូវយ៉កហ្នឹងអត់តែដេកនៅអាចារ្យវិទ្យាសន្តិសុខហ្នឹងជួយឆ្លើយបន្តិចមើលចម្លើយងាយណាស់ថាអាការត្អូញត្អែរបស់សមត្ថកិច្ចក្រុងញូវយ៉កហើយនិងអារដ្ឋញូវយ៉កអាចវាយក្រុងញូវយ៉កក៏ដេម៉ង់ក្រាតអាចវាយរដ្ឋញូវយ៉កក៏ដេម៉ង់ក្រាតហើយអាចង្រៃពីរអ្នកហ្នឹង make up story ថាមន្ទីរពេទ្យ become overwhelmed អត់ទទួលមនុស្សបានទេអាសន្នខ្លាំងណាស់វាអាសន្នពិតជាខ្លាំងប៉ុន្តែវាអត់មានខ្វះក្រេដេកទេបងប្អូនបើវាខ្វះក្រែដេកមិនទោះអាក្រែដេកជិត3000ក្រែដែលនៅចាវិតកនវិនអ្នកកំពុងស្ដាប់ live show ខ្ញុំមានអ្នកញូវយ៉ក Am I making sense or not តើខ្ញុំនិយាយការពិតឬមិនពិតបើមន្ទីរពេទ្យនៅទីក្រុងញូវយ៉កវាខ្វះក្រែដេកមិនបានជាអាមន្ទីរពេទ្យដែលគេរៀបចំជិត3000ក្រែហ្នឹងហ៎មិនបានជាមន្ទីរពេទ្យដែលគេរៀបចំជិត3000ក្រែហ្នឹងអត់មានមនុស្សទៅដេកពេញបានសេចក្តីថាជានយោបាយឆ្លោះគ្នា
ពួកអាថោកទៀតខ្ញុំមិនថាបកណាជាបកណាដែរបកសាធារណរដ្ឋក៏ដោយបកប្រជាតៃពួកអាថោកទៀតនឹងឆ្លោះគ្នាជានយោបាយហើយអាកសែតនឹងនិយាយបំផិតបំភ័យថែមអូខេអានឹងផ្ោះតាំងទី1ផ្ោះតាំងទី1ដែលខ្ញុំចង់បង្ហាញបើមន្ទីរពេទ្យនៅទីក្រុងញូវយ៉កនៅវា overwhelm ណាវាមិនបានណារិនសៀមនេះជាពេទ្យនេះណារិនសៀមហ្នឹងធ្វើការនៅ Bed Israel អញ្ចឹងណារិនខ្ញុំភ្លេចឈ្មោះគេហៅ Bed Israel Hospital គឺណារិនសៀមហ្នឹងជាអ្នកធ្វើពេទ្យនៅក្នុងអាពេទ្យមួយឈ្មោះហៅថា Bed Israel ពេទ្យហ្នឹងនៅឯណាទេឯងភ្លេចទៅនៅអ៊ីសាយហ្មងនៅអ៊ីសាយហ្នឹងនៅអ៊ីសាយពេទ្យហ្នឹងនៅអ៊ីសាយណោះពេទ្យហ្នឹងនៅអ៊ីសាយនៅម្ដុំ Second Third Avenue ហ្នឹងនេះណារិននេះ40ថ្ងៃឆ្នាំហើយនេះណារិនសៀមនេះខ្ញុំស្គាល់តាំងពីកំមុំសួរមើលសារពេទ្យដែរណាចឹងបានថាអ្នកនយោបាយណាអ្នកនយោបាយវាចេះតែខំប្រឹងឆ្លោះគ្នាថាខ្ញុំខឹងអើយខឹងហើយអ្នកនៅក្រៅអត់ដឹងទេ16 thank you 16 second avenue 16 second or 16 and first 16ដើរដល់ដល់រិនកាលនេះខ្ញុំនៅធ្វើការនេះដើរដល់កន្លែងដល់ហ្នឹងនេះណារិននេះពេតតាំងពីខ្ញុំកន្លះកំមុំហ្នឹងណាសិតតែពេតតែនេះហ្នឹងឲ្យដឹងដូច្នេះមន្ទីរពេទ្យនៅក្នុងទីក្រុងញូវយ៉កវាពិតជាទទួលអ្នកជំងឺដ៏ច្រើនមែនណាតែវាអត់ទាន់ធ្លាយរហូតទៅដល់អត់មានក្រែដេកទេបងប្អូនរដ្ឋាភិបាលសហព័ន្ធបានរៀបចំ Javid Convention Center ដាក់ក្រែពេទ្យឲ្យ2900ក្រែជាងហើយដាក់ពេទ្យប្រចាំការនៅក្នុងទៀតអានឹងផោះតាងទី1ផោះតាងទី2សហព័ន្ធបានបញ្ជាឲ្យមន្ទីរប៉ង់តាហ្គោនបញ្ជូននាវាពេទ្យ1ដែលមាន1000ក្រែ Independent Navy Hospital កប៉ាល់ហ្នឹងឈ្មោះ The Comfort បានបញ្ជូនទៅដល់ទីក្រុងញូវយ៉កមាន1000ក្រែហើយបេសកកម្មដំបូងគឺទទួលអ្នកជំងឺណាដែលមិនឈឺអាកូរ៉ូណាហ្នឹងឲ្យមកដាក់ពេទ្យហ្នឹងដើម្បីជំលះយកបន្ទប់ឲ្យអ្នកជំងឺកូរ៉ូណាតែក្រោយមកវាអត់មានអ្នកមកដេកដល់វាអត់មានអ្នកមកដេកខ្ញុំភ្លេចពាក់មីក្រូហ្វូនដល់វាអត់មានអ្នកមកដេកដល់វាអត់មានអ្នកមកដេកអានេវាពេទ្យរបស់មន្ទីរប៉ង់តាហ្គោននឹងបានដូរបេសកកម្មរបស់ខ្លួនទទួលអ្នកជំងឺកូវីដនឹងមកឲ្យដេកនៅតែអត់មានអ្នកមកដេកមាន29អ្នកមានន័យថាម៉េចមានន័យថា medical response to the outbreak in New York City were extremely emergency at first ប៉ុន្តែក្រោយមក handle បានមកទល់ម៉ោងនេះសេវាកម្មសុខាភិបាលនៅរដ្ឋញូវយ៉កនិងទីក្រុងញូវយ៉កអត់បានដួលអាលំទេនេះគឺជាសញ្ញានៃ capacity ពេទ្យសហរដ្ឋអាមេរិកឲ្យដឹងផងសេវាកម្មអាសន្ននៅទីក្រុងញូវយ៉កអាសន្នអាទិត្យទី1អាទិត្យទី2ចូលអាទិត្យទី3រហូតមកដល់ថ្ងៃនេះសេវាកម្មនៅក្នុងទីក្រុងញូវយ៉កសេវាកម្មពេទ្យអត់អលំទេហើយបើសិនណាជាវាអលំក៏វាអលំតែ epicenter តែមួយឯងតែវាអត់អលំទេអាមេរិកងើបមកវិញហើយវាអត់អលំទេឥឡូវងាកណា
siêu lên medical provider ខ្ញុំ medical service provider ខ្ញុំឈ្មោះ Kaiser គេ email មកប្រាប់គេថាបើយើងមាន symptom យើងតាក់ទងទៅគេយើងកុំទៅ emergency លើកលែងតែ it's a life and death មិនបានគេធ្វើអញ្ចឹងគេបដោះមនុស្សឲ្យ quarantineគេបដោះមនុស្សឲ្យព្យាបាលណាអានឹងចាំខ្ញុំ medical service provider ខ្ញុំ Kaiser នៅ mid east ខ្ញុំ cover by Kaiser គេប្រាប់ហោហែរហូតលើកលែងតែអ្នកនឹងអត់មាន insurance ហើយអ្នកនឹងធ្វើការអត់បង់ពន្ធត្រឹមត្រូវហើយអ្នកនឹងអត់យក Obamacare អត់យកអីទេហើយអ្នកនឹងអត់មាន Medicaid ទេព្រោះអ្នកនឹងមានប្រាក់ចំណូលអ្នកនឹងមានផ្ទះនៅអ្នកនឹងមានបាយស៊ីតែអ្នកនឹងរស់នៅពាក់កដាលប្រភេទពាក់កដាលសនៅសហរដ្ឋអាមេរិកដល់ពេលអ្នកនឹងមានអាសន្នអ្នកនឹងទៅ emergency room ដូចអាមួយដែលងាប់ឈ្មោះវ៉ាងអីចឹងខ្ញុំមិនមែន profile មនុស្សហ្នឹងទេខ្ញុំអាណិតណាអ្នកស្លាប់វ៉ាងមានន័យថាម៉េចគាត់នឹងចិនក្មេងនឹងចិនម៉ែឪវាប្រហែលជា make a lot of money បានជាវាអត់មាន medicate អត់មាន medicate ហើយម៉ែឪវាប្រហែលជាវាអត់ទិញ insurance ពីព្រោះ Obama តែចប់ទៅ2016 Obamacare មនុស្សម្នាក់ម្នាក់ត្រូវមាន insurance បើអត់មាន insurance ទេ IRS វា penalize ហើយបើយើងអត់មាន insurance យើងត្រូវមាន medicaidហើយបើយើងជា retiree ត្រូវមាន medicare មិនមិនបានមនុស្សនៅសហរដ្ឋអាមេរិកអត់មាន insurance ហើយអាមនុស្សហ្នឹងមិនមែន homeless ទេបើមនុស្សអត់មានផ្ទះសុបាយហ្នឹងអានឹងខ្ញុំមិនថាទេអាមួយតកូលវាងដែលងាប់ទៅដែលកសែតគេនិយាយហ្នឹងខ្ញុំមិនចោទវាទេខ្ញុំមិនដឹកវាប៉ុន្តែត្រូវដឹងហើយបើនៅក្នុងចំណោមអាស៊ីស្មានថាខ្ញុំមិនដឹងមានអ្នកខ្លះគេអត់ទិញ insurance ទេគេមានផ្ទះមានសុបាយមានអីសពគ្រប់ហើយគេអត់ qualify for medicaid ទេពីព្រោះយើងមិនមែនអ្នកក្រដាប់បាននេះអាល្បិចល្បោយអស់ហ្នឹងខ្ញុំយល់ណាស់អញ្ចឹងហើយបាទខ្ញុំបកស្រាយងាយបងប្អូនជុំវិញពិភពលោកយល់កាសែតវាអត់គិតរឿងហ្នឹងទេកាសែតវា sensationalizeSensational live យោរឿងនឹងមកនិយាយអូ emergency room អត់ព្រមមើលអាមួយឈ្មោះវ៉ាងហ្នឹងបានអាវ៉ាងហ្នឹងក្រោយមកកើតអា COVID-19 អាវ៉ាងហ្នឹងងាប់អត់មានអ្នកណាព្យាយាមយល់ថាម៉េចបានអាវ៉ាងហ្នឹងអត់មាន insurance បើវាក្រវាមាន medicaid អូខេនឹងឲ្យយល់ផងណាហ្នឹងអញ្ចឹងត្រឡប់ទៅវិញមកដល់ Michigan Michigan មិនមែនពេទ្យធ្វើបាតកម្មពេទ្យចេញមកថាអត់មាន PPE អីគ្រប់គ្រាន់ពេទ្យអត់ធ្វើការពិតអាព័ត៌មានហ្នឹងគឺពិតពេទ្យវាខ្វះខាតសម្ភារៈចឹងមែននៅ Michigan ណាវាខ្វះខាតសម្ភារៈចឹងមែនណាណាវាខ្វះខាតសម្ភារៈចឹងមែនហើយពេទ្យហ្នឹងក៏មានសិទ្ធិធ្វើបាតកម្មចឹងអាហ្នឹងពិតបានកោមកគេដោះស្រាយឲ្យណាណាក៏គេដោះស្រាយឲ្យជាការពិតអាហ្នឹងជាការពិតមិនមែនជាការមិនពិតទេជាការពិតហ៎ឥឡូវងាកមកញូវយ៉កវិញអភិបាលរដ្ឋញូវយ៉កទៀមទា